ยายปีฮังซาบ่ต่อទៀតฮังซาได้บ่าព្រោះថាฮังซานั้นคือมันจะจบเด้บ่าដោយសារអីมันនឹងមានគំនុំកំហឹងអញ្ចឹងអត់បានទប់កំហឹងខ្លួនឯងនោះគឺធ្វើឲ្យមានភាពអន្តរាយហើយបាទយ៉ាងណាមិញឪពុកក្មេងចាក់កូនភាសាជាច្រើនកំបတ်បានបណ្ដាលឲ្យដួលស្លាប់ព្រៀមព្រៀមនៅនឹងកន្លែងបាទរឿងនេះកើតដល់ខេត្តស្ទឹងត្រែងហ្នឹងអំពើហឹង្សាបាទអញ្ចឹងស្ទឹងត្រែងដូចជាយើងនិយាយមុននោះរតនគិរីណាបានសបផ្សាយឲ្យសិស្សសាលោកសិស្សបានយល់អាហ្នឹងគេថាបាទហើយយកទៅហ្នឹងហើយយកទៅបញ្ជ្រាបបងប្អូនប្រជាពលរដ្ឋឬឪពុកម្ដាយឬក៏មីងមីងរបស់ខ្លួនហ្នឹងឲ្យបញ្ជ្រាបគាត់ឲ្យបានយល់ដឹងហើយឥឡូវបញ្ជ្រាបបដាបដាហើយប៉ុន្តែនេះក៏កើតបន្តទៀតយើងកើតនៅពេញផងយើងកើតនៅឯខេត្តស្ទឹងត្រែងផងយោងយោងកាន់បាទអាត្មាតិចសិនកុំអញ្ចឹងបាទអត់ទ្រាំលេងបានបាទអាត្មាទ្រាំលេងបានទេកាលពីវេលាម៉ោង 18:30 នាទីថ្ងៃទី17ខែឧសភាឆ្នាំ2018នេះមានករណីឃាតកម្មមួយបានកើតឡើងដោយសាររឿងឈ្លោះប្រកែកគ្នាក្នុងគ្រួសារខឹងនឹងកូនភាសាប្រុសក៏ស្រាប់តែឪពុកក្មេងទាញកូនកំបិតចាក់ទៅលើដើមទ្រូងកូនភាសាប្រុសត្រូវជាច្រើនកន្លែងផ្សេងផ្សេងគ្នាបានបណ្ដាលឲ្យដួលស្លាប់ព្រៀមព្រៀមនៅនឹងកន្លែងកើតហេតុដែលស្ថិតនៅត្រង់ចំណុចអូររំពេក្នុងភូមិវាលពូឃុំអន្លងភេអន្លងភេស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងក្នុងករណីនេះដែរលោកសែមសិថាអធិការស្រុកថ្លាបរិវត្តខេត្តស្ទឹងត្រែងបានឲ្យដឹងថាជនរងគ្រោះមានឈ្មោះម៉ាត់វណ្ណាភេទប្រុសអាយុ24ឆ្នាំជាជនជាតិខ្មែរអ៊ីស្លាមមានទីកន្លែងកំណើតនៅភូមិរកាប5ឃុំរកាប5ស្រុកត្បូងឃ្មុំខេត្តត្បូងឃ្មុំបច្ចុប្បន្នស្ថិតនៅចំណុចកើតហេតុខាងលើចំណែកជនសង្ស័យឈ្មោះកូបមែលភេទប្រុសអាយុ46ឆ្នាំជាជនជាតិខ្មែរអ៊ីស្លាមមានបណ្ដាជាខ្មែរអ៊ីស្លាមដូចគ្នាបាទមានទីលំនៅភូមិឃុំស្រុកជាមួយគ្នាបាទស្ថិតនៅកន្លែងកើតហេតុខាងលើលោកបានបញ្ជាក់ថាទីកន្លែងនេះនិយាយចំទៅទីកន្លែងរបស់ឪពុកក្មេងលោកបានបញ្ជាក់ថានៅមុនពេលកើតហេតុជនរងគ្រោះបានស្ថិតនៅនឹងផ្ទះបានទាស់ពាក្យសម្ដីជាមួយប្រពន្ធក្រោយមកប្រពន្ធបានយំស្រែករត់ទៅរកឪពុកឈ្មោះកូបមែលជាជនសង្ស័យបានដើរមកពីក្រោយបាទឯងវាយប្រពន្ធអាយពីក្រោយកូនបានដើរមកពីស្រែបួសវិញហើយក៏បានឃើញកូនស្រីយំស្រាប់តែខឹងកើតជាការឈ្លោះប្រកែកជាមួយដន្លងបាទទៅមកគណៈនោះជនរងគ្រោះឃើញដូច្នេះក៏ទៅខាត់បាទបានន័យថាកូនប្រសានោះទៅខាត់ហើយដន្លងនោះដន្លងនោះឈ្លោះគ្នាបានន័យថាឪពុកម្ដាយខាងប្រុសខាងកូនស្រីនោះឈ្លោះគ្នាបាទហើយជាមានកម្បិតរៀងរៀងខ្លួនហើយបានបតែបតប់គ្នាទៅវិញទៅមកតែចៃដន្យជនសង្ស័យបានកូនកម្បិតរួចហើយបានចាក់ត្រូវត្រង់ដើមទ្រូងជាច្រើនកម្បិតច្រើនកន្លែងផ្សេងផ្សេងនេះបណ្ដាលឲ្យដួលស្លាប់ទៅនឹងកន្លែងតែម្ដងទៅលោកបានបញ្ជាក់បន្ថែមថាក្រោយកើតហេតុជនសង្ស័យប្រហែលជាកាន់យកកូនកម្បិតដែលចាក់រត់ជនរងគ្រោះនោះទៅជាមួយដែរហើយបានជារកមិនឃើញវត្ថុតាមដោយរត់គេចខ្លួនបាត់ស្រមោលបច្ចុប្បន្នលោកអធិការស្រុកកាឡាបរិវត្តបានរៀបចំកសាងសំណុំរឿងបញ្ជូនទៅកាន់ស្នងការខេត្តស្ទឹងត្រែងដើម្បីអនុវត្តទៅតាមនីតិវិធីនៃច្បាប់ឥឡូវនេះលោកអធិការបានបញ្ជាឲ្យដាក់កម្លាំងតាមដានស្រាវជ្រាវនឹងដើម្បីតាមចាប់ខ្លួនជនសង្ស័យយកមកកាត់ទោសតាមច្បាប់បាទឲ្យតុលាការយកកាត់ទោសបាទពីរឿងវាកើតចេញពីអំពើហិង្សាទូជាអផុតតែបាទយ៉ាងហោចណាស់ក៏កូនហ្នឹងគេថាទៅចង់និយាយថាទៅឲ្យឪពុកជួយបាទកូនគេថាកូនប្រសាហើយកូនបង្កើតហ្នឹងឆ្លោះគ្នាបាទឆ្លោះគ្នាក៏កូនស្រីបង្កើតខ្លួនឯងហ្នឹងក៏ទៅរត់ទៅឲ្យឪពុកបាទមិនមែនជួយគេថារៀបរាប់រៀបរាប់តែរាប់ឪពុកនោះកើតជាកំទឹមស្រ័យបួសកំហឹងបាទទឹមស្រ័យបួសហើយអញទឹមបួសទឹមស្រ័យបួសហើយហ្នឹងឯងមិននោមញ៉ៃញ៉ៃទៀតចាំដើមទៅសួរតឡងណាអារឿងហ្នឹងអត់មិនអីមិនឆ្លោះតឡងនឹងតឡងអាកូនប្រសាហ្នឹងក៏គ្នាចេញតបទៅបាទមកខាត់បាទក៏មកខាត់ថាងពុកម៉ែអើយជប់ឆ្លួទៅបាទអន្តែអ្នកទាំងពីរនោះមិនបានគិតថាអញ្ចឹងទេបាទចាប់ដើមទាញកបិតរៀនចាក់យកចោលចាក់យកចាក់យកចំណុចនេះក៏ចាក់កូនភាសាហ្នឹងហ្មងហ្នឹងឯងមកចាក់នៅកន្លែងឯងចាក់ឲ្យរកបាត់ហ្នឹងមានតែចាក់ឲ្យលេងទូកហត់ទៅបាទបាទងាប់ហើយក៏តែខ្លួនឯងក៏ត្រូវមិនម៉ាយបាទមើលមិនម៉ាយអញ្ចឹងថាអាចជាលោកមឿនមិនណាអាចជួយស្រង់បានមិនមែនតែសារឃើញចឹងអត់ការបាទ
ហើយយើងក៏បានរំលឹកដែរហើយក៏បានតែងតែណែនាំហើយនឹងផ្សព្វផ្សាយតាមរយៈទូទស្សន៍ទីអនុមទេវីអនឡាញក៏ដូចជាប្រព័ន្ធទូទស្សន៍ផ្សេងៗក៏តែងតែផ្សព្វផ្សាយដែររឿងហិង្សាក្នុងគ្រួសារហ្នឹងគឺត្រូវបំបត្តិជាដាច់ខាតបាទជៀសបានយើងជៀសទៅបាទគឺមិនត្រូវឲ្យមានទេព្រោះអីកាលណាដែលមានធ្វើឲ្យអីបើមិនជាគ្រួសារពីរអ្នកប្រដីប្រពន្ធនេះមានកូនគ្នាលេខកាលេខាធ្វើឲ្យវាមានទុកដល់កូនហើយយើងគិតថាបើមិនជាមានកូ
hay con lấy để mơ cấu này na kia hồn chậm chân thở bị phịa à vậy đây phải chia bộ rồi điên trời vô đông lúc cứ trời ca phịa ngọc ngắt có mọi miền sân kia một phía đây nâng kia hay trời chê dùng dùng như tụi mình là mong cửa xa bán sắp ai hay không có dễ chồng tức nông cửa xa tay tầm miền hai phòng là mua phía cha cha lúc tay nhập bộ thai cha nông riêu riêu tay rồng đòm hai tụi bây tục chào cái miền bàn phương ấy cả đôi và cứ miền rớn và bà này thầm phạc nè kren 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 mình ta đóm chứ và chẳng thầm đa dư tâm đạp đón đó và chẳng như ta miền ca chia xoay dạng thông từ khi mình mau hay công vô một phương hướng xa màu nên dùng màu đỏ xoay dương trời này dễ đợi mốt trong dễ tha trời đỏ xoay vì thế nào tục ban tục bán đào trên môi đâu và bà này tha ai mà nè nó chứ nè sân đâu và chạm đỏ là chạy chạy đấy xong màu tui bà cái ta khoe hộp tay thấy đặt luôn mà thong tới chơi như tờ bà bộ kỳ khăn là dương ớt bà kia sẽ có là dương bà kia sẽ có là dương rư bà rồi